ជំរាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំបានមកដល់ខេត្តដងជ័យបាទឥឡូវនេះកំពុងតែនៅក្នុងវត្តប្រាសាទរាជាសំរោងបាទវត្តនេះជាវត្តចំណាស់ត្រូវបានសាងសង់នៅលើខឿនប្រាសាទបុរាណយើងឃើញមានកសិនបាទនេះជាកសិនហើយនេះជាទស្សនវិជ្ជាទូទៅនៃវត្តប្រាសាទរាជាសំរោងបាទនៅផ្នែកខាងជើងបាទយើងឃើញមានសល់ស្លាកស្នាមកសិនផងដែរដែលត្រូវបានស្ដារក៏ដូចជារៀបចំសុផានភាពបាទហើយនេះជាព្រះវិហារក៏ដូចជាចេតិយបាទចេតិយនេះឃើញមានឆ្លាក់ជារូបព្រះព្រហ្មបាទនៅផ្នែកកំពូលបាទហើយនៅទីនេះក៏យើងឃើញមានខ្ទមអ្នកតាបាទអាស្រមបាទតាក្រៀមស្វរៈឬអាស្រមលោកតាក្រៀមបាទដែលមានការរៀបចំបាទដើម្បីនំកល់រូបសំណាកលោកតាក្រៀមបាទនេះជារូបសំណាកលោកតាក្រៀមដែលធ្វើពីថ្មភក់បាទជាលក្ខណៈទ្រង់ទ្រាយជារូបឥសីបាទសូមបញ្ជាក់ផងដែរថាទីតាំងវត្តប្រាសាទរាជាសំរោងនេះគឺត្រូវបានសាងសង់នៅលើខឿនប្រាសាទចាស់ដែលនេះជាថ្មភក់បាទដែលមានសេសសល់ដែលត្រូវបានយកមកប្រើប្រាស់ធ្វើជាខឿនព្រះវិហារបាទឃើញមានក្បាច់លម្អចម្លាក់មួយចំនួនបាទនេះជារូបចម្លាក់ដូចជាទេពឈរជង្គង់អង្គុយឈរជង្គង់បាទនៅក្នុងស៊ុមមួយហើយនេះជាដុំថ្មភក់បំណែកថ្មភក់ជាច្រើនដែលបានរៀបធ្វើជាខឿនព្រះវិហារក្រៅពីនោះយើងឃើញមានថ្មបាយក្រៀមបាទត្រូវបានពុទ្ធបរិស័ទយើងបាទរៀបធ្វើជាខឿនព្រះវិហារដែលនៅពេលដែលមានការសាងសង់ព្រះវិហារនៅសម័យក្រោយមកបាទនេះជាថ្មបាទថ្មភក់បាទសូមបញ្ជាក់ផងដែរថានៅទីតាំងខេត្តដមជ័យនេះនៅក្នុងទីរួមខេត្តនេះយើងឃើញមានប្រាសាទមួយចំនួនបាទដូចជាប្រាសាទភ្នំដីប្រាសាទកំណប់ប្រាសាទតាច័ន្ទបាទប្រាសាទធ្នង់បាទហើយទីនេះក៏ជាទីតាំងប្រាសាទដ៏ចំណាស់មួយផងដែរបាទដែលតាមរយៈក្បាច់លម្អយើងដឹងថាប្រាសាទនេះប្រហែលជាសាងសង់នៅក្នុងសម័យអង្គរបាទក្នុងរចនាបថឃ្លាំងបាទនេះជាស៊ុំទ្វារបាទឃើញនៅសល់បាទហើយនៅបរិវេណនេះក៏មានការសាងសង់ព្រះពុទ្ធរូបបាទដើម្បីគោរពបូជាផងដែរនេះជាព្រះវិហារបាទដែលខ្ញុំថតពីខាងទិសខាងលិចបាទទិសខាងលិចហើយនេះខ្ញុំថតពីទិសខាងលិចជាងខាងជើងបាទជាងខាងជើងបាទនេះបងប្អូនបានឃើញហើយនេះជាកសិនទឹកបាទផ្នែកខាងជើងហើយយើងឃើញមានសាលាឆាន់ដែលធ្វើពីឈើប្រក់សង្កសីមានការរៀបចំបាទព្រះពុទ្ធរូបជាច្រើនអង្គបាទដើម្បីលម្អផងដែរបាទនេះជាស្នាមកសិនបាទនៅខាងជើងបាទប្រាសាទនេះក៏ឃើញមានបឹងមួយដ៏ធំបាទដែលស្នាថាបឹងស្នោបាទនេះគឺមានដ៏ធំទេហើយមានការរៀបចំបាទជាពិវត្តបាស្តាក៏ដូចជាស្នូបាទជំនួសឲ្យបងប្អូនប្រជាពលរដ្ឋក្នុងខេត្តក៏ដូចជាអ្នកទេសចរពីបណ្ដាខេត្តផ្សេងៗបានមកលំហែកំសាន្តបាទនៅពេលដែលឆ្លងកាត់ខេត្តនេះឬក៏បានមកបំពេញការងារឬក៏មកស្នាក់នៅខេត្តដមជ័យដើម្បីប្រកបកិច្ចការងារឬក៏ជាលក្ខណៈទេសចរបាទសូមអរគុណបងប្អូនសម្រាប់ការទស្សនា